الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. أعوذ بالله من الشيطان الرجيم. قل يا عباد الذين آمنوا اتقوا ربكم للذين أحسنوا في هذه الدنيا حسنة وأرض الله واسعة إنما يوفى الصابرون أجرهم بغير حساب. يوم طاقم في تفسير قرآن سنخاب لكنا سورة الزمر في آيات الضب الله بان ميمتوتها قل يا عباد الذين آمنوا من تاء محمد جو نقوتا أبدا كيوم ربا ين يوم ربا الله سبحانه وتعالى دلمين إيمان دلمين جمنو جمبو الله اتقوا ربكم جو بونا كار خلاج تي جمبو الله جي مجاه ربا بونا ការកោតខ្លាចអល់ឡោះស៊ុបហានវតាឡាគឺមិនត្រឹមតែជាពាក្យសម្ដីដែលពោលនឹងមាត់នោះទេប៉ុន្តែវាជាទង្វើដែលធ្វើដោយកាយវិការនិងអវយវៈនៅក្នុងអាយ៉ាតនេះអល់ឡោះបានអំពាវនាវឲ្យអ្នកដែលមានអ៊ីម៉ានទាំងឡាយឲ្យកោតខ្លាចពិតប្រាកដទៅជាមួយអល់ឡោះស៊ុបហានវតាឡាជាវៀងអ្នកខ្លះដែលអះអាងថាជាអ្នកដែលមានអ៊ីម៉ានប៉ុន្តែគាត់មិនកោតខ្លាចជាមួយអល់ឡោះស៊ុបហានវតាឡានោះទេហើយការកោតខ្លាចជាមួយអល់ឡោះគឺតាមរយៈការអនុវត្តនៅបទបញ្ជាផ្សេងៗដែលអល់ឡោះស៊ុបហានវតាឡាបង្កប់ប្រើហើយនឹងការជៀសវាងអំពីបម្រាមផ្សេងៗដែលអល់ឡោះស៊ុបហានវតាឡាហាមគាត់នៅពេលដែលបុគ្គលម្នាក់គាត់ថាគាត់ជាអ្នកកោតខ្លាចអល់ឡោះហើយគាត់នៅបបងចៅកតាបកិច្ចដែលអល់ឡោះដាក់ចំណុចនេះគឺមានន័យថាគាត់អនុវត្តផ្ទុយពីអ្វីដែលគាត់អះអាងឬក៏អ្នកខ្លះដែលគាត់អាងថាគាត់កោតខ្លាចជាមួយអល់ឡោះស៊ុបហានវតាឡាប៉ុន្តែគាត់នៅបំពេញលើបម្រាមដែលអល់ឡោះស៊ុបហានវតាឡាហាមគាត់មានន័យថាការកោតខ្លាចរបស់គាត់ជាមួយអល់ឡោះស៊ុបហានវតាឡានោះគឺមិនពិតប្រាកដនោះទេអល់ឡោះបានបញ្ជាក់ប្រាប់ទៀតថាលិលឡាឌីនអះសានូហ្វីហាឌីឌុនយ៉ាហាសានាសម្រាប់អ្នកដែលបានធ្វើល្អអ្នកដែលបានធ្វើអាម៉ាល់ល្អនៅក្នុងឌុនយ៉ានេះនឹងទទួលបានការតបស្នងល្អពីអល់ឡោះស៊ុបហានវតាឡាទទួលបានស្ទីវិអឡាសវណ្ដាឡាទទួលបានការជួយវិអឡាសវណ្ដាឡាទទួលបានអ្នកបាត់ផ្សេងៗដូចជាសុខភាពល្អហើយនៅប្រការផ្សេងៗទៀតនៅក្នុងទុនយ៉ាមានន័យថាអឡាសន្យាតបស្នងល្អនៅក្នុងទុនយ៉ានេះសម្រាប់អ្នកដែលមានអ៊ីម៉ាននិងកោតខ្លាចជាមួយអឡាហើយគាត់ធ្វើល្អគាត់ធ្វើនៅអាម៉ាល់ល្អនៅក្នុងទុនយ៉ាហើយលើពីនេះគឺអ្នកដែលមានអ៊ីម៉ាននិងកោតខ្លាចជាមួយអល់ឡោះសុបហានវតាឡាអ្នកដែលធ្វើអាម៉ាល់ល្អនៅក្នុងទុនយ៉ាគាត់ក៏ទទួលបានការតបស្នងល្អពេញលេញពីអល់ឡោះសុបហានវតាឡានៅថ្ងៃគីយ៉ាមាតគឺឋានសួគ៌របស់អល់ឡោះសុបហានវតាឡាអល់ឡោះបានជាប្រាប់ថាវ៉ារ៉ដុលឡាហ៊ីវ៉ាស៊ីអាមានន័យថាដីរបស់អល់ឡោះគឺមានលក្ខណៈទូលាយផែនដីទាំងអស់គឺអល់ឡោះសុបហានវតាឡាជាអ្នកបង្កើតប្រសិនបើពួកអ្នករស់នៅទីកន្លែងមួយដែលមិនអាចធ្វើអ៊ីបាដាទៅជាមួយអល់ឡោះបានដែលពិបាកនៅក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះគូណាត្រូវហិជ្រោះទៅរកកន្លែងផ្សេងព្រោះថាផែនដីទាំងមូលគឺជាទីកន្លែងដែលអល់ឡោះសុបហានវតាឡាបង្កើតគឺជាទីកន្លែងដែលអល់ឡោះសុបហានវតាឡាបង្កើតដូចគ្នាដែរទៅតរបញ្ហារីស្គីរីស្គីបញ្ហាការរស់នៅផ្សេងផ្សេងប្រសិនបើអ្នកអ៊ីស្លាមក៏មានការលំបាកនៅក្នុងការស្វែងរករីស្គីនៅកន្លែងមួយគេថាផែនដីទាំងមូលគឺជាទីកន្លែងដែលអល់ឡោះបង្កើតបើអាចបះដូរទីកន្លែងទៅរកទីកន្លែងផ្សេងប៉ុន្តែលក្ខខណ្ឌយ៉ាងម៉េចឲ្យទីកន្លែងដែលយើងរស់នៅគឺជាទីកន្លែងដែលស្រួលដែលយើងនៅក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ុបហានវតាឡាចឹងកុំមានអារម្មណ៍ចង្អៀតតទៅនឹងទីកន្លែងរស់នៅនេះព្រោះអល់ឡោះសាឡាមជាប្រាប់ថាដីរបស់អល់ឡោះគឺមានលក្ខណៈទូលាយហើយដូច្នេះចូលហិជ្រោះទៅទីកន្លែងដែលអាចធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសាឡាបានអ៊ីនណាម៉ាយូហ្វស្សាប៊ីរូនអាជរ៉ហ៊ុមប៊ីហ្គៃរ៍ហិសាបអឡាបាជាប្រាប់ថាពិតប្រកបគេតបស្នងសម្រាប់អ្នកអត់មុតទាំងឡាយអ្នកដែលសបទាំងឡាយនៅផលបុណ្យរបស់ពួកគេនោះគឺច្រើនអត្តកណនី
នៅក្នុងអាយ៉ានេះអល់ឡោះបានបញ្ជាក់ពីលក្ខណៈពិសេសសម្រាប់អ្នកដែលអត់ធ្មត់អ្នកដែលអត់ធ្មត់នៅពេលជួបប្រទះនឹងបលាផ្សេងៗអ្នកដែលអត់ធ្មត់នៅក្នុងការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានតាឡាអល់ឡោះបានសន្យាតបស្នងផលបុណ្យច្រើនអត់ចិននីសម្រាប់ពួកគាត់មានថាពួកគាត់នឹងទទួលបាន នៅអ៊ុម្មាត់មូហាម្មាត់ជាអ្នកដែលរំដោះអ៊ុម្មាត់មូហាម្មាត់អំពីឋានៈរបស់អល់ឡោះស៊ុបហានាហូវតាឡាអល់ឡោះបានបង្កើតមកហើយនបីយើងគឺជាអ្នកដែលរំដោះអ៊ុម្មាត់ចុងក្រោយនៃរុចផុតពីនរកៈរបស់អល់ឡោះស៊ុបហានាហូវតាឡាជាម្ចាស់តែមួយ ចឹងអ្នកដែលទទួលយកដាវ៉ាះរបស់នប៊ីសល្លល្លោះអាឡៃហិសសាឡាមមានថាគាត់គឺបានធ្វើនូវសាបាបដើម្បីឲ្យខ្លួនឯងរួចផុតអំពីឋានៈរុចរបស់អល់ឡោះស៊ុបហានាហូវតាឡាចឹងដាវ៉ាះរបស់នប៊ីទៅកាន់មនុស្សលោកទាំងមូលអ្នកដែលទទួលយកគឺគាត់បានជ្រើសរើសផ្លូវសុវត្ថិភាពសម្រាប់ខ្លួនឯងទាំងនៅក្នុងឌុនយ៉ានិងអាខិរ៉ាតចំណែកអ្នកដែលប្រឆាំងនិងអ្នកដែលបដិសេធគឺគាត់ប្រឈមនឹងអាដាបពីអល់ឡោះស៊ុបហានាហូ
ក្រោយឧមរអខិលសមានហើយនបីយើងគឺជាមូលហេតុរំដោះអ្នកដែលមានអ៊ីម៉ាននៅឧមរនេះគឺឲ្យរួចផុតពីអាដាបអល់ឡោះស៊ុបហានាហូវតាឡាអល់ឡោះបានមានបន្ទូលទៀតថាកុលអ៊ីននីអខាហ្វអ៊ីនអសៃតរ៉ាប់ប៊ីអាដាបយោមិនអ៊ូឌីមមានន័យថាមហម៉ាត់ជឿណាពលថាពុតប្រកាសណាខ្ញុំខ្លាចថាខ្ញុំល្មើសនឹងបទបញ្ជារបស់អល់ឡោះហើយមិនក៏អត់ទៅជាមួយអល់ឡោះគឺនឹងប្រឈមនឹងអាដាបនៅថ្ងៃដែលមានលក្ខណៈធំធេងគឺថ្ងៃគីយ៉ាមាត់និយាយថានបីយើងត្រូវបានអល់ឡោះសុលាឲ្យប្រកាសប្រាប់មនុស្សលោកទាំងមូលថាសូម្បីតែគាត់ក៏ដោយកាលណាល្មើសនឹងបទបញ្ជារបស់អល់ឡោះសុលាគាត់ក៏ប្រឈមនឹងអាដាបពីអល់ឡោះសុលាដែរប៉ុន្តែនបីយើងគឺជាអ្នកដែលក៏អត់ទៅជាមួយអល់ឡោះល្អបំផុតជាអ្នកដែលធ្វើអ៊ីបាដាតល្អបំផុតទៅជាមួយអល់ឡោះសុបហានតាឡាអញ្ចឹងមនុស្សសេចក្តីដែលជាអ៊ុម្មាត់មូហាម៉ាត់ក៏ដូចគ្នាកាលណាអ្នកដែលបុគ្គលម្នាក់ល្មើសនឹងបទបញ្ជារបស់អល់ឡោះសុលាគឺគាត់អាចប្រឈមនឹងអាដាបពីអល់ឡោះសុលានៅថ្ងៃដែលមានលក្ខណៈគំទេងគឺថ្ងៃអាខិរ៉ាត់ قل لله اعبد مخلصا له ديني មានន័យថាអូមូហាម៉ាត់ជឿអ្នកពលថាពិតប្រាកដណាស់ខ្ញុំធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះជាម្ចាស់តែមួយគត់ហើយខ្ញុំមិនធ្វើអ៊ីបាដាតទៅជាមួយអ្នកផ្សេងជាមួយនឹងអល់ឡោះសុបហានតាឡានោះទេមានន័យថាខ្ញុំអ៊ីខ្លាសទៅជាមួយអល់ឡោះនៅក្នុងការធ្វើអ៊ីបាដាតរបស់ខ្ញុំទៅជាមួយទ្រង់មិនលីឡំនឹងប្រកាសសេរីទៅជាមួយអល់ឡោះសុបហានទេនៅក្នុងការធ្វើអ៊ីបាដាតរបស់ខ្ញុំនោះអល់ឡោះបានមានបន្ទូលទៀតថាហ្វាអ៊ូឌូម៉ាស៊ីទុំមិនឌូនីហ៊កុលអ៊ីនណលខាសរីណលឌីនខាសរូអ៊ំហ្វសហុមវ៉អាលីហ៊ឹមយោមលកៀមាអាឡាហ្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 
ัดจะบวชไว้เซบีอัลลอฮ์ตามเช็ดบ่อแน่เจ้าประสันว่าผู้แน่ประช่างเนี่ยนบีประสันว่าผู้แน่มันอิมานเชื่อจะบวชอัลลอฮ์สุบฮานะตะอาลาประสันว่าผู้แน่ปฏิเสธก
ka dakwah roba nabi sallam puna chang te ibadat te chua wai te ibadat tam chet te patai puna trai dang ka puna pichom nang adab roba allah subhanahu wa taala kul innal khasirin alladhina khasiru anfusahum wa ahlihim yawm al qiyamah menita ayat ke chika pemien chua ne tang lai dal tua syirik te chua allah menita puna chang tua syirik tua te patai trai dang ka nak dah selap tu cium dengan Allah Subhanahu Wataala, mengenai tidak ada syirik, mengenai tidak ada kafir, kot, ke terketul adab kiamata ada kau tahan ruh Rabb Allah Subhanahu Wataala. Hai lah Nabi yang mencipta berarti tahu Muhammad Syaikhul Prabu kita perperkara, nak ada khat bang tengah yang perperkara nu, ke ini ada khat bang tuan ini, minta kot, nak kau tuan dia berbantu dengan tuan Allah, semua tuan ini berbantu dengan tuan Allah dalam aji sebab รับดอกลูนอภิธานรู้ระบบอัลลอฮ์สวรรค์ตลอดมันบ้านเพื่อในถึงวัวละอ้อแต่น้อมไอ้ครูนแปรระบบก้อนมีเสด็จกระนองกาเชียวแต่กระนองสุรเกะอัลลอฮ์สวรรค์ตลอดมีวัวละหายได้เตยอัลลอฮ์สวรรค์ไปเชียวแต่กระนองสุรเกะเชื่อเนี่ยได้ขาดบางเพื่อประกอบคือเนี่ยนี่เนี่ยได้ไรเชียวกระนองธานรู้ระบบอัลลอฮ์สวรรค์มีนี่จะก่อด้วยในกระนองตัวเยอะคือจีเนี่ยได้เพื่อไอ้ครูนไอ้ขาดบางอย่างเพื่อประกอบเช่นวันในกระนองสุรัลอัลลอฮ์อัลลอฮ์บังเชียร์
ក៏ក៏ដែរមនុស្សទាំងអស់គឺថានៅក្នុងការខាត់បងអ៊ីឡាឡាឌីណាអាមានូវ៉ាមិនសាលិហាតឬឡាយតណាដែលមានអ៊ីម៉ានហើយនៅធ្វើនៅអាម៉ាលសាលិហ៍វតវ៉ាសៅបិលហាក់វតវ៉ាសៅបិសសាប្រអ្នកដែលផ្ដាំផ្ញើគ្នាដាក់វ៉ាគ្នាត្រូវការពិតត្រូវប្រការត្រឹមត្រូវត្រូវសាសនារបស់អាឡោះស៊ូឡាហើយនៅផ្ដាំផ្ញើគ្នាឲ្យមានការអត់ធ្មត់ជាងអ្នកដែលនៅក្នុងឌុនយ៉ាគាត់មិនអើពើនឹងទង្វើល្អ អ្នកដែលនៅក្នុងទុនយាគាត់បំពេញលើបំរាមផ្សេងៗរបស់អល់ឡោះមានន័យថាគាត់គឺជាអ្នកដែលធ្វើឲ្យខ្លួនឯងខាតបងយ៉ាងពិតប្រាកដហើយការខាតបងដ៏ធំធេងការខាតបងបងពិតប្រាកដនោះគឺការខាតបងនៅថ្ងៃគៀមរបស់អល់ឡោះប្រាប់ថាអ្នកនោះក៏ជាអ្នកដែលខាតបងគ្រួសាររបស់គាត់ដោយសារគាត់មិនមានឱកាសក្នុងការជួបគ្រួសារទេនៅពេលដែលគាត់ខ្លួនឯងយល់នៅក្នុងទុនយាមិនអើពើអនុវត្តវិជារបស់អល់ឡោះ ហើយគាត់ត្រូវចូលក្នុងនរកហើយសញ្ញាតរបស់គាត់ជាការចូលក្នុងសុរកាតែគាត់មានឱកាសជួបនឹងក្នុងសញ្ញាតគាត់ជួបនឹងសញ្ញាតទៅគាត់ទេកាលណាគាត់ជាអ្នកដាល់ត្រូវបានអល់ឡោះសុលាបញ្ជូនក្នុងឋានរូជាអមតៈនោះជាគាត់ជាអ្នកខាតបងពុតប្រកបដាល់មិនមានឱកាសក្នុងការជួបគ្រួសារឬក៏ពេលខ្លះសញ្ញារបស់គាត់ចូលនរកដែរទោះជាអ្នកនៅក្នុងនរកដូចគ្នាក៏មិនមានឱកាសជួបគ្នាក្នុងលក្ខណៈល្អប្រសើរគឺអត់អាចទេអត់អាចទេជាងអ
តានរុហើយមិនមានឱកាសជួបនឹងសញ្ញានៅក្នុងលក្ខណៈល្អប្រសើរនោះទេអាឡាដាលីកាហ៊ូវលខុសរានុលមូប៊ីនអល់ឡោះប្រាប់ថាពិតប្រកបណានោះគឺជាការខាតបង់យ៉ាងពិតប្រកបមានថានៅក្នុងឌុនយ៉ាទោះជាសញ្ញារបស់យើងស្លាប់ប៉ុន្តែបើនៅថ្ងៃគីយ៉ាមតអ្នកទាំងអស់គ្នាគឺជាអ្នកដែលត្រូវបានអល់ឡោះស្លាប់បញ្ចូលទៅក្នុងសុរ្ហ្គាមានថាពួកគាត់នឹងជួបគ្នាវិញតែគាត់ទាំងសញ្ញារបស់គាត់បន្តឪពុកម្ដាយបងប្អូនកូនចៅដែលស្លាប់មុននិងស្លាប់ក្រោយគណៈពួកគាត់ជាអរិយសុរ្ហ្គាអល់ឡោះស្លាប់ពួកគាត់ជួបគ្នាវិញប៉ុន្តែបើមាននរណាក្នុងចំណោមពួកគាត់ត្រូវខ្លាយជាអ្នកដែលអមតៈក្នុងនរកាមានថាសញ្ញានេះគឺជាសញ្ញាដែលបាយជារៀងរហូតមានឱកាសជួបគ្នាទេមិនមានឱកាសជួយគ្នាទេហើយក៏មិនមានឱកាសអង្គុយនៅជាមួយគ្នានៅក្នុងសន្តិភាពល្អប្រសើរដែរហើយនោះគឺជាការខាត់បងយ៉ាងពិតប្រាកដដោយអ្វីដែលអល់ឡោះសុផានតាឡាបានបញ្ជាក់ប្រាប់អល់ឡោះបានមានបន្ទូលទៀតថាលាហុំមីនហ្វោកហ៊ីមឌូលលុមមីនណ្នារីវ៉ាមីនតះធីមឌូលលដាលីកយូខូវីហ្វុលឡោះប៊ីអ៊ីបាដាយ៉ាអ៊ីបាឌីហ្វតតាកូនមានន័យថាសម្រាប់ពួកគេនៅពីលើគឺមានអណ្ដាតភ្លើងមានន័យថាមានសត្វភ្លើងនៅពីលើពួកគេមានភ្លើងមានផ្សែងនៅពីលើក៏មានតះទេមឌុលលនៅពីក្រោមពួកគេក៏មានភ្លើងមានផ្សែងដែលគេដុតមានន័យថាមិនមែនដុតតែពីក្រោមទេនៅក្នុងនរកាអឡាសូឡាគឺគាត់ត្រូវគេដុតពីលើពីក្រោមពីឆ្វេងពីស្តាំមានន័យថាភ្លើងគាត់ជុំវិញគ្រប់ទិសទាំងអស់ដាលីកយូខូវីហ្វុលឡោប៊ីអ៊ីបាដានោះគឺអល់ឡោះបានព្រមាននោះគឺជាអ្វីដែលអល់ឡោះបានព្រមានចំពោះបណ្ដាខ្ញុំរបស់ទ្រង់យ៉ាអ៊ីបាឌីហ្វតតាកូនមានន័យថាបណ្ដាខ្ញុំរបស់យើងទាំងឡាយជួយពួកអ្នកកោតខ្លាចមកជាមួយយើងមានន័យថាតើក្នុងចំណោមមនុស្សមាននរណាដែលអាចទ្រាំនឹងភ្លើងបានសូម្បីតែភ្លើងនៅក្នុងទុនយ៉ាមាននរណាម្នាក់អាចទ្រាំ
រស់នៅក្នុងភ្លើងបានទេកំថាឡើយភ្លើងអាខិរ័តដែលកំដៅរបស់វាគឺមានលក្ខណៈខ្លាំងក្លាជាងភ្លើងដុនយ៉ារອບសពដងរອບសពដងហើយភ្លើងនៅពីលើពីក្រោមត្រូវគេដុតគាត់គ្រប់ទិសទាំងអស់តាមស្ថានភាពអ្នកនៅក្នុងអ្នកនៅក្នុងនរកានៅក្នុងពេលនោះយ៉ាងដូចម្តេចនេះគឺជាស្ថានភាពដ៏អាក្រក់ដែលអល់ឡោះសាឡាប្រមានយើងឲ្យមានការប្រុងប្រយ័ត្នប្រមានយើងឲ្យការពារខ្លួនឲ្យតរនៅមានឱកាសនៅក្នុងដុនយ៉ាអល់ឡោះបានមានបន្ទូលទៀតថាវលឌីនិចតានិបតាហូតៃយ៉ាប៊ូឌូហាវ៉ាណាប៊ូអ៊ីឡាឡោះlahum al-busra fa bashir ibad minita hai banana teng lai da chue ibadat chmu tawut samto minita hai banana da lai da chi vieng ampi ka chue ibadat te chmu tawut minita na da kot mon thue sirat ning allah subhanallah kot mon thue ibadat te chmu awai phsein vi allah subhanallah wa anabu ila allah hai kot wel talab te rao allah subhanallah taubat te chmu allah subhanallah lahum al-busra សម្រាប់ពួកគាត់គឺការផ្ដល់ដំណឹងរីករាយពីអាឡោះសុលាដល់ពេលដែលពួកគាត់ស្លាប់អ្នកដែលមានអ៊ីម៉ានពិតប្រាកដអ្នកដែលអត់ទៅជាមួយអាឡោះសុលាអ្នកដែលជាវាងពីប្រការសេរីនឹងទៅធ្វើការភាពនៅក្នុងដុនយ៉ានៅថ្ងៃដែលគាត់ស្លាប់គេផ្ដល់ដំណឹងរីករាយឲ្យគាត់ហើយដំណឹងរីករាយនេះគឺមានតាំងពីក្នុងដុនយ៉ានៅពេលដែលគាត់រៀបនឹងស្លាប់មឡៃកាអបអរគាត់ផ្ដល់ដំណឹងរីករាយដល់គាត់ពីទីកន្លែងដែលអរប្រសើរដែលអល់ឡោះបានត្រៀមរៀបចំសម្រាប់គាត់ហើយនៅក្នុងកបោរគាត់ក៏គេផ្ដល់ដំណឹងរីករាយដល់គាត់ទៀតហើយនៅថ្ងៃគៀមត្រូវគេផ្ដល់ដំណឹងរីករាយដល់គាត់និងអបអរគាត់នៅក្នុងឋានសួគ៌របស់អល់ឡោះសុបានតាឡាចាអល់ឡោះប្រាប់ថាហ្វាបាឈីរអ៊ីបាតមានថាជូនណាអមហម្មាត់ផ្ដល់ដំណឹងរីករាយនេះដល់បណ្ដាខ្ញុំរបស់យើងនេះថាអល់ឡោះផ្ដល់ដំណឹងរីករាយដល់អ្នកទាំងឡាយដែលត្រង់លបាក្នុងការធ្វើបដាទៅជាអល់ឡោះសម្លាប់អ្នកទាំងឡាយដែលត្រង់អត់ធ្មត់ជាវាងអំពីបាបកម្មដែលអល់ឡោះហាមឃាត់អ្នកទាំងឡាយដែលទ្រាំអត់ធ្មត់ជាមួយបលាផ្សេងផ្សេងដែលអល់ឡោះសម្លាបានសាឡបងជាមួយគាត់ដល់ដំណឹងរីករាយដែលគាត់នៅដំណឹងរីករាយនៅពេលដែលគាត់ស្លាប់ដំណឹងរីករាយនៅក្រៅពេលដែលគាត់ស្លាប់នៅក្នុងកបោនិងដំណឹងរីករាយនៅក្រៅពេលដែលគាត់ក្រៅពីកបោមកវិញគឺសុរ្ហ្គារបស់អល់ឡោះសម្លាតាមសួររបស់អល់ឡោះសុបហានាហូតាឡالذين يستمعون القول فيتبعون احسنه اولئك الذين هداهم الله واولئك هم اولو الالباب الله ប្រាប់ថាអ្នកទាំងឡាយដែលស្ដាប់នៅពាក្យសម្ដីហើយគាត់បែងចែករវាងពាក្យសម្ដីល្អពាក្យសម្ដីមិនល្អរវាងពាក្យសម្ដីដែលមានប្រយោជន៍និងពាក្យសម្ដីដែលគ្មានប្រយោជន៍ហើយគាត់តាមនៅពាក្យសម្ដីដែលល្អដែលផ្ដល់ផលប្រយោជន៍ដល់គាត់ اولئك الذين هداهم الله الله ប្រាប់ថាអ្នកទាំងនោះហើយគឺជាអ្នកដើរត្រូវបានអល់ឡោះសូឡាចងល់បង្ហាញផ្លូវដល់ពួកគេវ៉ាអ៊ូឡាអ៊ីកាហុមអ៊ូលុលអលបាបអ្នកទាំងនោះគឺជាអ្នកដែលមានវិចារណញ្ញាណយ៉ាងពិតប្រាកដគឺជាអ្នកដែលចេះគិតចេះពិចារណាយ៉ាងពិតប្រាកដមានន័យថាអ្នកដើរជ្រាវវៃពិតប្រាកដអ្នកដែលមានអាការៈពិតប្រាកដគឺអ្នកដែលស្ដាប់ហើយគាត់បែងចែករវាងពាក្យសម្ដីដែលគាត់ស្ដាប់ឮពាក្យសម្ដីណាដែលល្អពាក្យសម្ដីណាដែលមិនល្អហើយគាត់អនុវត្តតាមពាក្យសម្ដីដែលល្អព្រោះវាផ្ដល់ផលប្រយោជន៍ដល់គាត់ទាំងនៅក្នុងពលយាហើយនឹងនៅថ្ងៃអាខិរ៉ាតឯគាត់ជាវាងអំពីពាក្យសម្ដីមិនល្អអល់ឡោះបានយល់ទូលថាអហ្វាមិនហកកអាឡៃហ៍កាលីមាតុលអាដាបអហ្វាអង្តតុងគីឌូមាំហ្វិននាបមានន័យថាតើអ្នកដែលទៅបានអល់ឡោះសូឡាកត្រាថាគាត់ជាអហ្លីនរកាជាអ្នកដែលអមតៈនៅក្នុងឋាននរករបស់អល់ឡោះសូឡាដែលថាគាត់ជាអ្នកកាហ្វៀតជាអ្នកដែលប្រឆាំងតាមការដឹងរបស់អល់ឡោះសូឡាថាអ្នកមានសមត្ថភាពលោកការរំដោះអ្នកនោះពីឋាននរកឬទេមានន័យថានបីយើងគឺជាអ្នកដាវ៉ាជាអ្នកផ្សព្វផ្សាយអំពាវនាវឲ្យមនុស្សទៅរកប្រការល្អប្រការត្រឹមត្រូវប៉ុន្តែការទទួលយកឬមិនទទួលយកគឺនបីយើងអត់មានសិទ្ធិលើផ្នែកនេះទេគ្រាន់តែបង្ហាញផ្លូវត្រូវឬផ្លូវខុសហើយជ្រើសរើសគឺបុគ្គលនោះគាត់ជាអ្នកជ្រើសរើសហើយមានអ្នកខ្លះអល់ឡោះសូឡាដឹងថាគាត់នឹងជ្រើសរើសផ្លូវអត់ឲ្យគាត់នឹងខ្លាយជាអ្នកឋាននរករបស់អល់ឡោះសូឡាគាត់នឹងស្លាប់ក្នុងនេះជាអ្នកដកាភិតសួរថាតើមនុស្សប្រភេទនេះមាននរណាដែលអាចរំដោះគាត់បានអាចជួយគាត់បានសូម្បីតែនបីក៏មិនអាចជួយគាត់បានដែរជាស្ដាយនិយាយថានរណាអាប៊ូតាលីបមានរបស់នបីសល្លឡោះសាឡាមជាអ្នកដែលការពារនបីជាអ្នកដែលគ្រប់គ្រងនបីការពារនបីនៅក្នុងការតាវ៉ាប៉ុន្តែគាត់អត់អ៊ីម៉ានទេគាត់អត់អ៊ីម៉ានតាមនបីទេអញ្ចឹងនៅថ្ងៃដែលគាត់ស្លាប់នបីយើងខំទៅដាក់វ៉ាគាត់
ឲ្យតែគាត់ពោលពាក្យថាឡាអ៊ីឡាហ៊ីឡឡោះគឺនបីយើងធានាការពារគាត់នៅជាមួយមុខអាឡោះសុបហានតាឡាប៉ុន្តែយើងឃើញថាគាត់ស្លាប់ក្នុងនាមជាអ្នកកាហ្វិរដោយសារការបំពានដោយសារមុខមាត់ដោយសារមិត្តភ័ក្តិមិនល្អដោយសារគាត់សាបគប់មនុស្សមិនល្អចឹងសំបីតែពេលគាត់រៀបនឹងស្លាប់នៅមានមិត្តភ័ក្តិមិនល្អអ្នកគាត់សាបគប់មិនល្អនៅលើទឹកចិត្តគាត់ឲ្យប្រកាន់ខ្ជាប់សាសនាដូនតារបស់គាត់ពីមុនមកដល់មិនត្រឹមត្រូវដល់មិនត្រឹមត្រូវចឹងកាលនេះជាមូលហេតុនាំគាត់ស្លាប់ក្នុងនាមជាអ្នកដើរកាហ្វេចឹងនៅវាយើងគាត់ក្រៅពីការបង្ហាញផ្លូវត្រូវគឺគាត់ឲ្យមានសិទ្ធលើនឹងទេឲ្យមានសិទ្ធបខំឲ្យបុគ្គលម្នាក់ឲ្យមានសិទ្ធបខំចិត្តគាត់ឲ្យមានអ៊ីម៉ានអត់ទេគឺមានសិទ្ធតែបង្ហាញផ្លូវត្រូវប៉ុណ្ណោះចំណែកអ៊ីដាយ៉ាគឺថានៅក្នុងដៃអាឡោះសុបហានតាឡាហើយដូច្នេះអ្នកដែលអាឡោះដឹងថាអ្នកនឹងជាអាលីនារកាគឺគ្មាននរណាម្នាក់អាចជួយសង្គ្រោះគាត់បានទេអាឡោះបាននេះបន្ទូលទៀតថាឡាគីនិលឡាឌីនតកោរ៉ប់បាហុំលាហុំហ្គូរ៉ហ្វុមមីនហ្វោគីហាហ្គូរ៉ហ្វមបនីយាតុនតាជរីមីនតាហ្ទីហាលអានារវ៉ាដាឡឡោះឡាយុខ្លីហ្វុឡឡោះលមីអាតមានថាទុយមកវិញអ្នកដែលកោតខ្លាចអាឡោះជាម្ចាស់របស់ពួកគេសម្រាប់ពួកគេគឺទទួលបានការតបស្នងនៅកេហឋាននៅទីកន្លែងដែលគង់គួរនៅក្នុងឋានសួគ៌របស់អាឡោះសុលាដែលត្រូវគេសាងសង់បន្តបន្តគ្នាហើយមានទន្លេជាច្រើនហូរពីក្រោមនោះជាការសន្យារបស់អាឡោះហើយអាឡោះមិនធ្វើខុសសន្យានោះទេមានន័យថានៅពេលដែលអាឡោះព្រមានជាមួយអ្នកដែលកាហ្វីរនៅអាហ្សាបអាឡោះសុលាក៏បានរំលឹកពីការតបស្នងសម្រាប់អ្នកដែលអ៊ីម៉ានជាមួយអាឡោះសុបហានតាឡាមានន័យថាពួកគាត់នៅក្នុងឋានសួគ៌គឺមានវិមានយ៉ាងស្កឹមស្កៃនៅក្នុងឋានសួគ៌របស់អាឡោះសុលាដែលត្រូវបានសាងសង់ពីលើគ្នាហើយនៅពីក្រោមគឺមានទន្លេជាច្រើនអូពីក្រោមនេះជាទីកន្លែងសម្រាប់អ្នកនៅក្នុងឋានសួគ៌របស់អាឡោះសុបហានាហ៊ូវ៉តាឡាអឡោះបានមានបន្ទូលទៀតថាអលមតរអានអល់ឡោះអានសលមីនស្សម៉ាអ៊ីម៉ាអ៊ំហ្វសលកហ៊ូយានាប៊ីអ៍ហ្វិលអរធុមយខរធុមយខរជូប៊ីធុមយខរជូប៊ីហ្សរអានមុខតលីហ្វានអលវ៉ានូثم يهيج فترى مصفرا ثم يجعله حطاما ان في ذلك لذكرى لأولي الالباب មានថាតើអ្នកមិនឃើញទេឬពិតប្រាកដអាឡោះសូឡាបានមកចុះពីលើមេឃមកនៅទឹកភ្លៀងហើយទឹកនោះក៏បញ្ចូលទៅក្នុងដីក៏ចូលទៅក្នុងដីផ្លាយជាប្រភពទឹកហើយបន្តមកទៀតអាឡោះសូឡាក៏បញ្ចូលប្រភពទឹកនោះមកវិញធ្វើឲ្យដំណាំរុក្ខជាតិនឹងដើមឈើផ្សេងៗដោះមកគឺចម្រុះប្រភេទចម្រុះពណ៌ហើយក្រៅមកទៀតវាក៏ប្រែទៅជាស្ងួតដែលអ្នកមើលឃើញវាគឺពណ៌លឿងហើយក្រៅមកទៀតអាឡោះសូឡាបានធ្វើឲ្យវាស្រពោនអស់ទាំងនោះពិតប្រាកដណាស់នោះគឺជាការរំលឹកមួយសម្រាប់អ្នកដែលមានវិចារណញ្ញាណទាំងឡាយនៅក្នុងអាយ៉ាត់នេះអាឡោះចង់រំលឹកពីសមត្ថភាពដ៏ធំធេងរបស់អាឡោះសូឡាដែលអាឡោះបញ្ចុះទឹកភ្លៀងពីលើមេឃមកហើយដល់ផលប្រយោជន៍ដល់យើងភ្លៀងដែលធ្លាក់ពីលើមេឃមកហូរចូលក្នុងដីគឺបង្កើតជាប្រភពទឹកនៅក្នុងដីដែលយើងពេលខ្លះជីកទៅក្នុងដីយើងឃើញនៅក្នុងដីនេះមានប្រភពទឹកដូចជាអណ្ដូងជួនកាលទីកន្លែងខ្លះគឺដីនឹងស្តុកទឹកនៅក្នុងហ្នឹងនៅពេលដែលយើងដាំដោដាំដំណាំអីវាមានទឹកជាទឹកនៅក្នុងហ្នឹងធ្វើឲ្យដំណាំធ្វើឲ្យរុក្ខជាតិធ្វើឲ្យដើមឈើដោះបានល្អប្រសើរនេះជាសមត្ថភាពរបស់ទុំធេរបស់អាឡោះសុលាសួរថាតើរឿងនៅកាលឡើងដល់ចៃដន្យនេះមិនអត់ទេការឡើងក្រោមការចាត់ចែងពីអាឡោះសូឡាអាឡោះថែរក្សាយើងជាមនុស្សសម្រួលដល់ការរស់នៅរបស់យើងជាមនុស្សព្រៀងចុះពីលើមកចូលទៅក្នុងដីហើយតាមរយៈទឹកព្រៀងបដោះចេញមកវិញនៅរុក្ខជាតិដំណាំនិងផ្លែឈើផ្សេងៗប៉ុន្តែក្រោយមកទៀតយ៉ាងម៉េចរុក្ខជាតិនិងដំណាំនោះផ្លែប្រែខ្លាយទៅជាស្វិតសពូនឡើងវិញមានន័យថាវាមានការវិវត្តមានការប្រែប្រួលទៅតាមការចង់បានរបស់អាឡោះសូឡានេះគឺបញ្ជាក់ពីសមត្ថភាពដ៏ធំធេងរបស់អាឡោះសូឡាហើយក៏វាជាផ្ោះតាងមួយបញ្ជាក់ថាអាឡោះគឺមានសមត្ថភាពធ្វើឲ្យយើងរស់ឡើងវិញនៅថ្ងៃគៀមដោយដែរនៅក្នុងទុនយាអាឡោះមានសមត្ថភាពធ្វើឲ្យដីដែលក្រៀមក្រោះប្រែក្លាយទៅជាដីដែលស្រស់បំព្រងតាមរយៈទឹកភ្លៀងអញ្ចឹងនៅថ្ងៃគៀមដមនុស្សដែលស្លាប់ត្រូវគេកវតចូលទៅក្នុងដីអាឡោះសូឡាក៏មានសមត្ថភាពធ្វើឲ្យពួកគាត់រស់រៀនមានជីវិតឡើងវិញដើម្បីជំរុញព្រះនៅថ្ងៃគៀមដអាឡោះប្រាប់ថានៅក្នុងបញ្ហាទាំងនោះគឺជាការរំលឹកមួយសម្រាប់អ្នកដែលមានវិចារណញ្ញាណសម្រាប់អ្នកដែល
ចេះគិតចេះពិចារណា Allah បាន មាន មន្ទូល ទៀត ថា أفمن شرح الله صدره للإسلام فهو على نور من ربه وويل للقاسية قلوبهم من ذكر الله أولئك في ضلال مبين مني ថា តា អ្នក ដែល Allah ស្លា បាន បើក ទូលាយ ទ្រូង របស់ គាត់ ឲ្យ ទទួល យក إسلام ឲ្យ មើល ឃើញ ភាព ល្អ ប្រសើរ នៃ សាសនា إسلام ឲ្យ ក្លាយ ទៅ ជា អ្នក ដែល ទទួល អនុវត្ត នៅ បទ បញ្ជា របស់ Allah ស្លា ហើយ គាត់ ឋិត នៅ លើ ពលលើពីអល់ឡោះជាម្ចាស់របស់គាត់ថានៅក្រោមការចង្វល់បង្ហាញពីម្ចាស់របស់គាត់ដូចនឹងទៅនឹងអ្នកដែលមានចិត្តរឹងរូសដែលមិននឹកឃើញអល់ឡោះស្លាមមិនទីគៀតពីអល់ឡោះស្លាមមិនអើពើនៅវត្តវិជារបស់អល់ឡោះស្លាឬអត់ដូចគ្នាទីអល់ឡោះប្រាប់ថាហ្វាវៃលុលលិលកាសិយាតិកុលូបុមមិនទីគ្រីឡាមានថាវេលភាពអន្តរាយឬកន្លែងបាតឋានរូបមួយគឺសម្រាប់អ្នកដែលចិត្តរបស់គាត់គឺរឹងរូស មិនវិគិតទៅជាមួយអល់ឡោះស្លាហើយអល់ឡោះប្រាប់ថាអ៊ូឡាអ៊ីកាហ្វីដុលាលលមូប៊ីនអ្នកទាំងនោះគឺជាអ្នកដែលស្ថិតនៅក្នុងភាពពងវែងយ៉ាងច្បាស់លាស់អ្នកទាំងនោះគឺជាអ្នកដែលស្ថិតនៅក្នុងភាពពងវែងយ៉ាងច្បាស់លាស់ចំណែកជាសេចក្តីសង្ខេបនៃអត្ថន័យនៅក្នុងសូរ៉ាអ៊ូស្មាត់រហូតដល់អាយត៍ទី22នេះយើងផ្អាកទៅនឹងសិនទៅក្នុងកម្មវិធីនៅក្នុងថ្ងៃស្អែកអ៊ីនសាអល់ឡោះយើងបន្តពីអាយត៍ទី28
atubu ilaik. Sallallahu alaihi wa sallam Muhammad wa ala alihi wa sahbihi ajma'in.